ឈាមពួកគាត់លក្ខណៈថាខ្ជិលដល់ដល់កបាយកៅស្អីប៉ុន្តែត្រូវខ្លាំងចង្កេះគឺគាត់តែកភ្លៀងយកហ្មងតែកភ្លៀងឲ្យគប់ហើយមិអូននេះហៅຫມាត់តែយកតែយកហ្មងចាស់នៅតែគាត់គាត់វាយមនុស្សស្អីយកហ្មងបងអត់តាមគាត់អត់ឈ្នះហ្មងបងចង់ដឹងថារឿងដើមហេតុដបងចេញពីអីបានរហូតដល់ណាស់ហ្នឹងបងដបងគាត់មាន12នាក់នៅខាងក្នុងទេសម្រាប់ញាវគាត់មាន12នាក់នៅខាងក្នុងទេហើយគាត់អត់មានរឿងអីដែរនៅខាងក្នុងណាប៉ុន្តែគាត់វាថាគាត់និយាយជាភាសាអង់គ្លេសគាត់និយាយវាថាមើងងាយស្រីខ្មែរចាមើងងាយស្រីស្រីធ្វើការអីអញ្ចឹងណាហើយដល់ពេលបងប្រុសនេះកជនហ្នឹងគាត់ស្ដាប់បានគាត់ភាសាគាត់ល្អជាងពួកខ្ញុំព្រោះពួកខ្ញុំអត់សូវចេះភាសាហ្មងណាបងដល់ពេលគាត់ស្ដាប់បានទៅក៏គាត់ប្រាប់ថាអូអានេះមើងងាយស្រីខ្មែរអីអញ្ចឹងអញ្ចឹងណាហើយគាត់អត់មានរឿងអីគាត់និយាយស្រួលស្រួលដល់ចាដល់ពេលគាត់ខាងហ្នឹងជនជាតិហ្នឹងគាត់អត់ស្ដាប់ទេចាគាត់ស្ដាប់គាត់គាត់វាយបងលឹកខាងហ្នឹងបណ្ដោយគាត់អត់តន់វាយនៅក្នុងបងអត់តន់វាយទេគាត់ក៏ប្រងវាយភ្នៀវរបស់ខ្ញុំម្នាក់នៅខាងក្នុងជាមួយគាត់ហ្នឹងចាគាត់ប្រងវាយដល់ពេលគាត់ប្រងវាយទៅពួកខ្ញុំក៏ហាមចាណាព្រោះពួកខ្ញុំសើស្រីស្រីបងគឺកើតដែរផងសន្សឹកអីក៏អត់មានទេគាត់សម្រួលសម្រួលហើយក៏អត់ព្រមទេខ្ញុំក៏ទាញគាត់ចេញមកក្រៅដល់ពេលចេញមកក្រៅគាត់ចាប់ដើមកំហឹងខ្លាំងហ្មងណាបងចាគាត់ចេញកំហឹងខ្លាំងគាត់អត់ព្រមទេគាត់ចង់វាយបងម្នាក់ព្រោះខ្លាំងណាចាគាត់ចង់ចឹងគាត់ចង់មានរឿងហ្មងបងព្រោះគាត់ឡើងចេញក្រៅគាត់គិតតែកំហោលហ្មងគាត់ទៅកំហោលដាក់ស្រីស្រីហ្មងហើយបងព្រោះគាត់ចេញក្រៅតែគាត់ស្ងោមនៅក្នុងគាត់ចេញទេចាបងព្រោះគាត់ឡើងចេញក្រៅហើយគាត់នៅក្នុងស្ដាប់តាមពួកខ្ញុំមកចេញក្រៅកុំឲ្យមានរឿងប៉ុន្តែបាទអាលពេញនឹងហើយនេះអូនដល់យំតុងមកទៅអើយនេះវាយហៀងផ្អើសាកដាលវាយបតទេវាយឮថាវាយនារីខ្មែរហ្នឹងហើយលើអត់ទាន់មានឃើញសមត្ថកិច្ចណាមកដល់ទេប្រិមិត្តបាទអញ្ចឹងសមត្ថកិច្ចបើសានបានមើល live នេះបាទទៅដើរទៅមើលដើរទៅដើរទៅប៉ោះប៉ោះទៅមុខណាបាទក្រុមនឹងជម្រាបសួរប្រិមិត្តទស្សនិកជនដែលនិយមតាមដានរាល់ការផ្សាយរបស់អង្គភាព TVSB ខណៈពេលនេះខ្ញុំបាទមីស្ទ័រកាកំពុងតែមានវត្តមាននៅតាមបណ្ដោយផ្លូវ130ដែលស្ថិតនៅក្នុងសង្កាត់ផ្សារកណ្ដាលខណ្ឌដូនពេញបាទគឺអូនមានរឿងអីកាត់ឡើងអូនសុំតែសលេងបានទេមានរឿងអីឈឺឡើងលហាត់ចាំអូនមូលហេតុអីអូនមូលហេតុអីប្រាំងវាវាយខ្មែរយើងណាប្រាំងទៅណាបាត់ហើយប្រាំងហ្នឹងដើរលេលើលើដល់គាត់ហើយនោះអឺហើយមិនប្រាំងហ្នឹងស្វឹងឬក៏យ៉ាងម៉េចវាក៏ផឹកក្នុងហាងវាក៏គេសុំទឹកលុយវាប្រងទឹកទេអត់គិតលុយឲ្យគេទេចាគិតលុយឲ្យតែពេលគាត់អនិកជនគាត់ក៏ជួយខ្មែរយើងថាអូនអ្នកឯងជួយគិតលុយជួយគាត់ភាសាអង់គ្លេសគាត់ល្អជាងយើងអញ្ចឹងថាអ្នកឯងជួយគិតលុយឲ្យគេទៅវាក្រមវាក៏ឆ្លប់តែតបជាមួយអ្នកគាត់អ្នកអอร์ដឺទេនេះអូអញ្ចឹងមកបុគ្គលិកហាងអីអញ្ចឹងចាវាយបុគ្គលិកហាងបងវាយបុគ្គលិកហាងទេចានេះលើចាំមកចាស់ហាងបងចេញមកជួយមើលគ្នាបងចាស់ហាងគាត់ដល់ឡើងទេខ្ញុំជាកាសៀនៅដល់បាទបាទចាខ្ញុំជាកាសៀនខ្ញុំអ្នកគ្រប់គ្រងនៅជួយមើលការខុសត្រូវអញ្ចឹងបាទខ្ញុំនៅនឹងរហូតខ្ញុំមើលការខុសត្រូវមិនពួកគាត់បាទអញ្ចឹងណាបងហើយ Yes ហើយមិនបានវាយបានវាយគ្នាដល់ណាក់ហ្នឹងអូនបាត់បាត់ហើយបងអាចពលីអត់មានមកហើយតើបាត់ហើយអត់មានគេហៅពលីមកហើយអូនអត់មានពលីទេបងបងជួយហត់តិចមកខ្ញុំញឹកញយថ្ងៃហ្នឹងមួយបងនោះហើយអត់មានពលីមកសោះហើយត្រូវអីខ្លះអូនឡើងឈាមនៅហ្នឹងខ្ញុំមានវីដេអូទាំងអស់និយាយតើបងពេលដែរគាត់ខ្ញុំគាត់គ
ាត់ចេញមកក្រៅហ្នឹងពេលមកដល់ក្រៅគាត់អត់ស្ដាប់ពួកខ្ញុំណាពួកខ្ញុំសួរមើលគាត់ថាបងក៏មានបញ្ហានៅក្នុងហាងឥឡូវបងអញ្ជើញតាទៀចោលបញ្ហាប៉ុណ្ណឹងទៅពួកខ្ញុំដល់ស្រែតែគាត់អត់ព្រមទេបងគាត់គប់កៅគប់អីទៅមកបងគាត់ទៀះបងស្រីនេះមុនតំបងគាត់ទៀះណាទៀះកំលៀងចាគាត់ក៏ទៀះក្បាលមកតំហឹងមកជនជាតិអីគេអូនអូខ្ញុំមិនដឹងថាគាត់ជនជាតិអត់អត់បានសួរគាត់ថាគាត់ជនជាតិអីគេតែគាត់មកវាយបងស្រីហាងយើងអត់មានសន្តិសុខព្រោះព្រោះអត់អត់មានទេបងអត់មានទេយើងជួយមិនបានជួយគ្នាកើតទេបើគ្នាស្រីស្រីហ្នឹងចាអញ្ចឹងមិនថាគាត់ខំជួយខត់គាត់កណ្ដាលខំគាត់កណ្ដាលតែជាប្រហែលគាត់បាយយកគាត់គប់ក្អីមកអារត់អារីបាយអស់មិនអាយឃើញយកអីគប់យកអីគប់ដុំនិយាយទៅដល់រែកបងរះយកមកអឺដល់សាព្រាមហ្នឹងអូនមានទេម៉ានេះអឺដល់ខ្ញុំសម្លាញ់បតែពួកខ្ញុំគឺមានតែម៉ានេះហ្នឹងឯងគាត់ចាគាត់កើតដែរហើយគាត់ក្អីផងគាត់ខោបការផងគប់អាយឃើញហើយពួកខ្ញុំស្រីស្រីនៅក្នុងមានអីមានរត់ចាញ់ក្រៅចូលក្នុងចាញ់ក្រៅចូលក្នុងហ្នឹងហើយអូនត្រូវរបួសឡៃណាអូនផងយកគ្នាទៅប៉ែតអូនអូយពពកកលក្ខណៈថាគេឲ្យទៅកបាយកែស្រីប៉ុន្តែត្រូវខ្លាំងចង្កេះគឺគាត់តែកភ្លៀងយកហ្មងតែកភ្លៀងឲ្យគប់ហើយអូននេះហៅមាត់តែយកតែយកហ្មងចាស់នៅតែគាត់គាត់វាយមនុស្សស្អីយកហ្មងបងអត់តាមគាត់អត់ឈ្នះហ្មងបងចង់ដឹងថារឿងដើមហេតុដបងចេញពីអីបានរហូតដល់ណាស់ហ្នឹងបងអឺដបងអឺគាត់មាន12នាក់នៅខាងក្នុងទេសម្រាប់ញាវគាត់មាន12នាក់នៅតែខាងក្នុងទេហើយគាត់អត់ទាន់មានរឿងអីដែរនៅខាងក្នុងណាប៉ុន្តែគាត់វាថាគាត់និយាយជាភាសាអង់គ្លេសគាត់និយាយវាថាមើលងាយស្រីខ្មែរចាមើលងាយស្រីស្រីធ្វើការអីអញ្ចឹងណាហើយដល់ពេលបងប្រុសនេះកជននឹងគាត់ស្ដាប់បានគាត់ភាសាគាត់ល្អជាងពួកខ្ញុំព្រោះពួកខ្ញុំអត់សូវចេះភាសាហ្មងណាបងដល់ពេលគាត់ស្ដាប់បានទៅក៏គាត់ប្រាប់ថាអូអានេះមើលងាយស្រីខ្មែរអីអញ្ចឹងអញ្ចឹងណាហើយគាត់អត់មានរឿងអីគាត់និយាយស្រួលស្រួលដល់ចាដល់ពេលគាត់ខាងហ្នឹងជនជាតិហ្នឹងគាត់អត់ស្ដាប់ទេចាគាត់ស្ដាប់គាត់វាយបងលឹកខាងហ្នឹងបណ្ដោយអឺគាត់អត់តន់វាយនៅក្នុងបងអត់តន់វាយទេគាត់ក៏ប្រងវាយភ្នៀវរបស់ខ្ញុំម្នាក់នៅខាងក្នុងជាមួយគាត់ហ្នឹងចាគាត់ប្រងវាយដល់ពេលគាត់ប្រងវាយទៅពួកខ្ញុំក៏ហាមចាណាព្រោះពួកខ្ញុំសើស្រីស្រីទេបងគឺកើតដែរផងសន្សឹកអីក៏អត់មានទេក៏សម្រួលហើយក៏អត់ព្រមទេខ្ញុំក៏ទាញគាត់ចេញមកក្រៅដល់ពេលចេញមកក្រៅគាត់ចាប់ដើមកំហឹងខ្លាំងហ្មងណាបងចាគាត់ចេញកំហឹងខ្លាំងគាត់អត់ព្រមទេគាត់ចង់វាយបងម្នាក់ព្រោះខ្លាំងណាចាគាត់ចង់ចឹងគាត់ចង់មានរឿងហ្មងបងព្រោះគាត់ឡើងចេញក្រៅគាត់គិតតែកំហោលហ្មងគាត់តែកំហោលដាក់ស្រីស្រីហ្មងហើយបងព្រោះគាត់ចេញក្រៅតែគាត់ស្ងោរនៅក្នុងគាត់ចេញទេចាបងព្រោះគាត់ឡើងចេញក្រៅហើយគាត់នៅក្នុងស្ដាប់តាមពួកខ្ញុំមកចេញក្រៅកុំឲ្យមានរឿងប៉ុន្តែជនជាតិនឹងក៏អត់ស្គាល់អ្នកត្រូវគាត់ប្រាប់តែគាត់ប្រហែលស្រីស្រីហ្មងជនជាតិអីគេអូនខ្ញុំអត់ដឹងខ្ញុំមកសួរទេខ្ញុំក៏បានសួរបាយសយបាយខ្មៅបាយសបងបាយសបងនេះម៉ូតូរបស់គាត់នេះម៉ូតូរបស់គាត់ម៉ូតូអ្នកវាយនឹងចាអត់ទេម៉ូតូគាត់ជិះម៉ៅម៉ូតូអ្នកដែលវាយបាយស្រីវិញនឹងជនជាតិទេតែដល់ពេលគាត់រករឿងគាត់បាយបតាពួកខ្ញុំក៏ដកសោដែរគាត់ទៅទេព្រោះឲ្យគាត់ទៅមិនគាត់បតាបតាវាយឡើងមនុស្សលោកបាទចាឲ្យគាត់ចេញទៅមិនហើយគាត់មកវាយពួកខ្ញុំស្រីស្រីមិនឯងមើលទេគ្នាទៅ1291តិចទៅអូនតាក់តងទៅប៉ែអឹមតិចទៅហីពួកខ្ញុំខលតិចអត់អស់លុយទេតាក់តងទៅខាងណាដែរនេះបង1291អូនប៉ែអឹមប៉ែអឹមចាញ់បងតាក់តងហ្នឹងហើយតាក់តងឲ្យគាត់មកមើលមកដល់ស្អីជនជាតិហ្នឹងវាយលេងវាយស្រីលេងដនហ្នឹងនេះជាពូហែតពេកណាគាត់ចេះខ្មែរទៀតបងគាត់ចេះខ្មែរខ្លាំងខ្លាំងចឹងស្រីស្រីដែរខែជនជាតិបារាំងហ្នឹងបាទវានិយាយចេះស្រីបាទចេះស្រីស្រីគាត់និយាយហាហេតុអ្វីនេះឯងមើលងាយជនជាតិខ្មែរចេះចូលវាក៏ផ្លែបាត់ទៅវាយវាយស្រីវាទៅវាយស្រីគាត់ត្រូវឯងបងគាត់ចង់និយាយហៅវាគាត់និយាយវាអីចឹងហើយ
វាផ្លែបាត់ចរៀងហើយវាទៅកង់ជាមួយភៀវផ្សេងទៀតហើយពួកខ្ញុំក៏ចាប់ឲ្យវាចេញក្រៅចាពួកខ្ញុំហាមអត់មានធ្វើអីវាទេគាត់តែថាចាប់ឲ្យគាត់នឹងចេញមកក្រៅកុំឲ្យមានចំនួននៅក្នុងហាងប៉ុន្តែអត់ស្ដាប់ទេក៏មានការវាយគ្នាទៅវាយវាយស្រីមិនមែនវាយអឺពួកខ្ញុំវាយគាត់ទេគឺគាត់ជាអ្នកវាយស្រីនៅក្នុងហាងរបស់ខ្ញុំចាហើយធម្មតាបងជនជាតិបរទេសដែលធ្វើបាបខ្មែរគ្មានខ្មែរណាអត់ដៃត្រូវអត់បងហើយពួកខ្ញុំសិតតែស្រីស្រីអត់មានប្រុសម្នាក់សោះអត់មានសន្តិសុខអត់មានអីអូអត់មានទេអត់មានសន្តិសុខអត់មានអីទាំងអស់បាទធម្មតាបើគាត់ធ្វើបាបធម្មតាស្រីមួយណាដែលមិនជួយគ្នាបងបាទដោយជីកូននេះចឹងបើត្រូវហោឈាមឥឡូវដោះណាក់ស្ពឹកដៃឆ្អឹងដៃរបស់ខ្ញុំកំរើកអត់បាននេះនេះវាយត្រូវដែរចាមួហើយត្រូវនឹងកៅអីទៀតសុខយកអីវាយចាដៃរបស់ខ្ញុំនឹងកំរើកបានតែប៉ុណ្្នេះមករៀមមកកណ្ដាលធំនេះគឺកំរើកអត់បានសោះហ្មងឥឡូវប្រុសឈឺចង់ទៅប៉ែតបន្តែចាំពួកបងបងមកដើម្បីដោះស្រីបាទបោះស្រីយើងចេះអឺចាំឲ្យខ្ញុំឯងតាក់តងទៅសមាជិកតិចទៅឯងបុគ្គលគាត់បាទនេះកាហ្វេបន្ទុះសរាយនឹងព្រាមអត់មានម្ចាស់ហាងគាត់មានចេញមកមើលជួយឯងអត់នៅទេតកែរបស់ខ្ញុំនៅនឹងនេះគ្នាអូតកែរបស់ខ្ញុំអ្នកតេតងទៅខាងពួកបងបងសំខាន់ខ្ញុំតេតងទៅគឺអត់ចូលតេតងទៅខាងណាខ្ញុំឆាតទៅក្នុងក្រុមបងសមត្ថភាពអូខ្ញុំពួកខ្ញុំទទួលបានពួកខ្ញុំមកព្រាមអូអញ្ចឹងអូខេបងបាទពួកខ្ញុំមកព្រាមឆាតទៅខាងក្រុមបងសមត្ថភាពខ្ញុំក៏និយាយហ่ะបាទអើពេលដែលភ្លាមភ្លាមហ្នឹងពួកខ្ញុំដូចជាតម្លាក់លេខខាងសមាជិកឲ្យខលទៅព្រមខលទៅខលទៅអឺជឿយាមខលទៅឲ្យគាត់ជួយមកមើលរសារអីនេះមានជនរងគ្រោះហើយនៅម៉ូតូរបស់អ្នកវាយមិញនៅហ្នឹងតាហើយឥឡូវទៅដល់ហ្នឹងហើយអូនោះមកអូនមកបាក់មកអូនមកអូមកអូនអូនឯងបាទមកអល់វិញហ្នឹងហើយអូនដល់យំតុងមកទៅអើយនេះវាយគ្នាឡើងផ្អើលសាកដាលវាយបរទេសវាយឮថាវាយនារីខ្មែរហ្នឹងហើយលើអត់ទាន់មានឃើញសមាជិកណាមកដល់ទេប្រិមិត្តបាទអញ្ចឹងសមាជិកបសានបានមើល live នេះបាទទៅដើរទៅបើមើលដើរទៅប៉ោះទៅមុខណាបាទបាទអឺបាទឥឡូវបោះទេរត់ហើយឡើងផ្អើលបងឯងហើយអត់ទាន់ឃើញបលិសមកអូបាទឥឡូវដល់ផ្លូវមកផ្លូវ15ហើយប្រិមិត្តតាមបរោះជនជាតិបរទេសខាងលើនេះបាទនេះណាយ៉ាក់ទៅ
មានអីទេឥឡូវអ្នកកសែតដឹកយកទៅប៉ោះរមោទៅបញ្ចូលចាស់ហើយគាត់អត់ទាន់ឃើញប៉ូលីសមកមានអ្នកកសែតដឹកយកទៅប៉ោះបាទតោះទៅប៉ោះទៅប៉ោះអូនស្រីអូនស្រីមកយូរពេកបើប៉ូលីសយូរពេកបាទដឹកយកទៅប៉ោះហ្មងបាទបាទយូរពេកបាទសមាជិកគាត់យូរពេកឥឡូវដឹកយកទៅប៉ោះហ្មងបាទអើយបាទឥឡូវដឹកមកដល់ប៉ោះសាកណ្ដាលទី1បាទដល់ហើយបាទដល់ហើយនេះបាទដល់ប៉ោះហើយអព្រមជនឥឡូវនេះទុកឲ្យខាងសមាជិកលុះធ្វើការបន្តបាទគឺករណីហឹងសាមិញកើតឡើងនៅផ្លូវ130បាទស្ថិតនៅក្នុងសង្កាត់ផ្សារកដាលបាទខណ្ឌដូនពេញឥឡូវនេះបាទយកមកដល់ប៉ោះហើយឥឡូវជនរងគ្រោះទីមកដល់ហើយឥឡូវហើយបាទជុំវិញករណីព្រោះហឹងសាមិញហ្នឹងបាទ